សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបក្តាមប្រៃសមុទ្រឬហៅម្យ៉ាងទៀតថាក្តាមជ័រគ្រឿងផ្សំមានក្តាមប្រៃសមុទ្រចំនួន6ក្បាលចំពោះជីវិញមានជីនាងវងជីរណាខ្ទឹមសខ្ទឹមក្រហមម្ទេសនិងក្រូចឆ្មាមានទឹកត្រីស្ករសនិងប៊ីចេងដំបូងយើងត្រូវយកក្តាមប្រៃទៅលាងសម្អាតឲ្យបានស្អាតចំពោះក្តាមប្រៃនេះផងដែរយើងលាងទឹកឲ្យស្អាតបន្ទាប់មកយើងចាប់ផ្ដើមបកស្នូកចេញចាចំពោះក្តាមខែនេះផងដែរមានខ្លាញ់ច្រើនបន្ទាប់មកយើងធ្វើការដកផ្នែកមាត់ខាងមុខចាបន្ទាប់មកស្នូកខាងក្រោមចាចំពោះផ្នែកខ្មៅនៅក្រោមពោះក្តាមនេះផងដែរយើងត្រូវយកចេញឲ្យអស់ផងដែរបន្ទាប់មកទៀតស្រកីផ្នែកខាងក្នុងសងខាងផងដែរយើងត្រូវដកចេញឲ្យអស់ចាចំពោះក្តាមនេះផងដែរបើសិនជាយើងសម្អាតមិនបានស្អាតទេពេលយើងញ៉ាំទៅចាធ្វើឲ្យឈឺពោះផងដែរចានៅពេលដែលយើងដកចាចេញឲ្យអស់យើងធ្វើការលាងទឹកម្ដងទៀតចាពេលយើងធ្វើការលាងទឹកនេះផងដែរយើងធ្វើការសម្អាតផ្នែកខាងក្រោមពោះក្តាមឲ្យបានស្អាតជាការស្រេចបន្ទាប់មកយើងកាច់ជាពីរចាខ្លាំងច្រើនណាស់បងប្អូនចាខែនេះ
ពេលនេះក្តាមរបស់យើងបានលាងសម្អាតរួចរាល់ហើយនៅពេលដែលលាយជ្រក់ក្តាមចាយើងត្រូវការកាត់ជាពីរទៀតដើម្បីឲ្យវាជាបំណែកតូចៗចាពេលយើងលាយទៅចាងាយចូលជាតិល្អបន្ទាប់មកចាប់ផ្ដើមហាន់ខ្ទឹមក្រហមជាបន្ទះស្ដើងៗខ្ទឹមសហាន់ជាបន្ទះស្ដើងៗម្ទេសកាត់ជាកង់ៗចំពោះជីយើងហាន់ជាកង់តូចៗល្មមផងដែរបន្ទាប់មកចាប់ផ្ដើមដាក់ទឹកត្រីចូលដាក់ស្ករសនិងប៊ីចេងចូលបន្ទាប់មកច្របាច់ក្រូចឆ្មាចូលចាចំពោះក្តាមប្រៃនេះផងដែរយើងត្រូវការរសជាតិផ្អែមប្រៃជូរនិងហឹរផងដែរបន្ទាប់មកទៀតយើងដាក់ខ្ទឹមក្រហមខ្ទឹមសម្ទេសនិងជីចូលបន្ទាប់មកយើងធ្វើការច្របល់គ្រឿងផ្សំរបស់យើងឲ្យចូលជាតិបានល្អបន្ទាប់មកដាក់ក្តាមប្រៃចូលយើងធ្វើការកូរក្តាមប្រៃជាមួយនឹងគ្រឿងផ្សំឲ្យបានចូលជាតិល្អជាការស្រេចនៅពេលនេះមុខម្ហូបក្តាមប្រៃសមុទ្រឬក្តាមជ័របានរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ